Chiến đó về tí bay cú tí bì lơ bà thiên bọn Thơ ca nghe ỏi khlang khlá Cư chí ảnh tí phiếp tí mùi Sầm đạp chiết rồi bỏ dừng Ta cả thơ ca nghe ỏi khlang khlá Cư bất chí ảnh tí phiếp tí mùi Sầm đạp chiết rồi bỏ dừng mê nơi được tế Xong mạnh chơi Phải khá nơi ở Cú tí bì Anh chơi là một Vê tí cả xong chơi ແລະນີ້ຄືມີລົກໄຊໄຊຍາດາລິນໄຣລິນດາສົມດາລົກໄຊໄຊຍາລິນດາຄືຊິປາຍກະຈົນປະຕິສາດໃຫ້ລົກໄຊຮ້ອງຊິວຫຼາຍຄືຊິປາຍຄັນດີຄອນໂທຣສົມປາຍຄັນດີຕັ້ງປີນັ້ນກະດະກຳມະການຕ່າງອໍຕຣຽມ Chiếc chỗ đó vẹn tì muối cứ chỉ vẹn bằng chung xa Còn tôi được gặp bạn đi xa lơ và thiên đạp bọt để giả bê bay nền tì Bê lưu xong đấy chuốc, mình đi thảo hạng mong hành Sau mình chơi bay cả nơi đi tì muối Láng bằng chung xa còn tôi lơ và thiên đạp bọt Với càng nghe ỏi khlang khlá Cứ chìa ạ tì phiên tì muối xong rạp chiếc đạp bọt dừng Mình đi giả bê bay nền tì xong chơi ចាសសូមអរគុណចាអង្គវេទិកាទាំងមូលចានេះខ្ញុំសូមគាំទ្រតេតងជាមួយនឹងប្រធានបទធ្វើការឲ្យខ្លាំងគឺជាអន្តភាពទី1សម្រាប់ជាតិយើងចាពាក្យថាធ្វើការឲ្យខ្លាំងខ្លាចាលោកគ្រូរដ្ឋាគាត់បានរៀបចំសាលាទាំងមូលក្នុងគោលបំណងធំគាត់ចង់បំផុសបំផុលគៀងគោមនសិការប្រជាជនខ្មែរយើងចាមិនមែនថាគាត់មិនខ្លាំងទេតែពេលខ្លះសម័យនេះបច្ចេកទេស Facebook ឬក៏អីអូទាញពេលវេលាអូទាញការកឹតឬក៏មានការផ្សាយពាណិជ្ជកម្មធ្វើឲ្យប្រជាជនយើងពេលខ្លះភ្លេចកឹតខ្លួនថាខ្លួនឯងអាចធ្វើការបាន3ដងនៃថ្ងៃម្សិលមិញអញ្ចឹងលោកបានរៀបចំសិក្ខាសាលាមួយដើម្បីបំផុសបំផុលធ្វើឲ្យប្រជាជនយើងមានការកឹតឲ្យភ្ញាក់រលឹកភ្ញាក់ស្មារតីដើម្បីឲ្យខ្លួនធ្វើការឲ្យខ្លាំងខ្លា ដើម្បីអីលោកមានគោលបំណងដើម្បីឲ្យជាតិយើងចាឲ្យជាតិយើងរុងរឿងទៅជាតិយើងរុងរឿងចាអញ្ចឹងការធ្វើការឲ្យខ្លាំងខ្លាខ្ញុំសូមគ្រប់គ្រងទាំងស្រុងតាក់ទងជាមួយនឹងវាការធ្វើការខ្លាំងខ្លាគឺជាអត្តភាពទី1សម្រាប់ជាតិយើង 100% ចាអញ្ចឹងអត្តភាពជាតិយើងយ៉ាងម៉េចទៅចាការធ្វើការខ្លាំងខ្លាយ៉ាងម៉េចទៅចាពាក្យថាធ្វើការខ្លាំងខ្លាគឺធ្វើការឲ្យខុសពីធម្មតាចាលទ្ធផលអស្ចារ្យលទ្ធផល ពីរដងនៃថ្ងៃម្សិលមិញឬក៏បីដងតាមតែអាចទៅបានហើយបើយើងនិយាយពីរឿងពេលវេលាយើងខ្លីយើងចំណេញយើងសល់ពេលយើងបានសាច់ការយើងបានគុណភាពចាគិតទៅចំណេញសពបែបយ៉ាងពាក្យថាធ្វើការខ្លាំងខ្លាមានតែប្រជាជនខ្លាំងទេទើបប្រទេសជាតិយើងខ្លាំងអញ្ចឹងកូនលេខមើលថាតើធ្វើការយ៉ាងម៉េចឲ្យខ្លាំងខ្លាធ្វើការប្រកបដោយគុណភាពចាធ្វើការទទួលបានលទ្ធផលល្អចាលទ្ធភាពសមត្ថភាព ក្រមសិលធម៌ហើយនឹងការខិតខំតស៊ូព្យាយាមចាពាក្យថាខ្លាំងខ្លាគឺជាមនុស្សលះបង់កម្លាំងចិត្តកម្លាំងកាយកម្លាំងបេះដូងគឺស្រឡាញ់ដើម្បីលទ្ធផលចេញមកខ្លាំងខ្លាចាជាជាក់ស្ដែងយើងឃើញថាប្រជាជនជប៉ុនក៏លះបង់ពេលវេលាខ្លាំងរហូតដល់ធ្វើការលើសពី8ម៉ោងទៅ12ម៉ោងចាអញ្ចឹង ប្រជាជនខ្មែរយើងអត់ទាន់មានកម្រិតធ្វើការដល់12ម៉ោងឲ្យច្រើនទេចាអញ្ចឹងប្រធានបទនេះគឺបំផុសបំផុលឲ្យប្រជាជនយើងធ្វើការឲ្យខ្លាំងខ្លាគឺជាអត្តភាពទី1សម្រាប់ជាតិយើងគឺសូមគ្រប់គ្រងមួយរយភាគរយរួមទាំងខ្ញុំផងដែរឆ្លោះបញ្ចាំងឲ្យឃើញថាការងារដែលខ្ញុំធ្វើរាល់ថ្ងៃខ្ញុំគិតថាច្រើនមិនទាន់ច្រើនទេខ្ញុំអាចគុណនឹងបីនៃសមត្ថភាពខ្លួនឯងទៀតចា អញ្ចឹងការដែលយើងធ្វើការឲ្យខ្លាំងខ្លាគឺលើកស្ទួយខ្លួនឯងលើកស្ទួយសង្គមគ្រួសារយើងលើកស្ទួយជាតិយើងចាយើងខ្លាំងអន្តរជាតិទទួលស្គាល់ថាខ្មែរខ្លាំងស្មើនឹងយើងជួយមោទនភាពជាតិយើងថាយើងពិតជាខ្លាំងមែនចាយើងអត់ចង់ឲ្យគេថាមោទនភាពជាតិខ្មែរពេលដែលជួបយើងសួរអីក៏អត់ដឹងសួរអីក៏ដឹងហើយធ្វើការលេងៗចង់បានលទ្ធផលមែនតើចាលោកគ្រូដាក់ ពាក្យមកថាកុំធ្វើលេងៗចង់បានមែនតើអញ្ចឹងការធ្វើការឲ្យខ្លាំងខ្លាកម្លាំងចិត្តកម្លាំងកាយកម្លាំងបញ្ញាចាគឺសំខាន់ណាស់អរគុណបាទអរគុណច្រើនហើយឈានជាជើងចូលបន្តគឺសូមអញ្ជើញបេក្ខនារីទី2ឡើងបញ្ជូនសារបដិសេធលើប្រធានបទធ្វើការងារឲ្យខ្លាំងខ្លាគឺជាអតិភិបទី1សម្រាប់ជាតិរបស់យើងមានរយៈពេល3នាទីសូមអញ្ជើញ
ចាសសូមអរគុណលោកគ្រូសូមគោរពជម្រាបសួរលោកជំទាវអៃដាមគណៈកម្មការក៏ដូចជាអៃដាមលោកជំទាវដែលកំពុងមានវត្តមាននៅទីនេះចំពោះប្រធានបទមួយនេះនាងខ្ញុំឡើងមកនៅក្នុងគោលចំហនៃការបដិសេធប៉ុន្តែនាងខ្ញុំមិនមែនបដិសេធទៅលើការធ្វើការឲ្យខ្លាំងខ្លាទេនាងខ្ញុំបដិសេធទៅលើពាក្យថាអតិភិបទី1សម្រាប់ជារបស់យើងពាក្យថាអតិភិបនៅក្នុងវចនានុក្រមសម្ដេចជួនណាតគឺបានកំណត់ថាភាពច្បងភាពចំបងអញ្ចឹងសំណួរសួរថាធ្វើយ៉ាងណាឲ្យយើងខ្លាចឲ្យយើងអាចធ្វើការងារឲ្យខ្លាំងខ្លាចំឡើយនោះគឺការអភិវឌ្ឍធនធានមនុស្សឲ្យបានពេញលេញនិងបណ្ដោះនៅភាពជាអ្នកដឹកនាំឲ្យបានខ្លាំងតើគាត់មានសមត្ថភាពទៅធ្វើការងារបានខ្លាំងខ្លានៅគ្រប់ទីកន្លែងទាំងអស់ហេតុដូចនេះហើយនៅក្នុងនេះនាងខ្ញុំសូមលើកឡើងអំពីថាការអភិវឌ្ឍធនធានមនុស្សនិងការបណ្ដោះនៅភាពជាអ្នកដឹកនាំរបស់គាត់ទៅវិញទេដែលគួរចាត់ទុកថាជាអតិភិបទី1សម្រាប់ជាតិយើងនាពេលបច្ចុប្បន្ននិងទៅអនាគតសំណួរយើងសួរថាតើយើងអាចធ្វើការងារឲ្យខ្លាំងក្លាអាចធានានូវប្រសិទ្ធភាពយ៉ាងម៉េចបើសិនជាយើងពុំមានចំណេះយើងពុំមានជំនាញយើងពុំមានអកប្បកិរិយាយើងពុំមានអត្តចរិតដែលត្រឹមត្រូវដែលឆ្លើយតបទៅនឹងតម្រូវការនៅក្នុងក្រសួងស្ថាប័ននិងនៅក្នុងអង្គភាពរបស់យើងហេតុដូចនេះហើយទើបចំណុចនេះទើបជាចំណុចអតិភិបការសិក្សាអប់រំអប់រំមិនមែនតែផ្ដល់ចំណេះប៉ុន្តែផ្ដល់ជំនាញច្បាស់លាស់ជាការអប់រំទៅលើអត្តចរិតអកប្បកិរិយាសម្ដីសម្ដៅការវិភាគវិញ្ញាណទាំងអស់នេះគឺសុទ្ធតែជាទុនសម្រាប់ប្រើប្រាស់នៅក្នុងការធ្វើការងារឲ្យខ្លាំងក្លាសំណួរសួរថាបើចំណុចទាំងអស់នេះយើងមិនទាន់មានផងយើងទៅធ្វើការឲ្យខ្លាំងក្លានាំតែខាត់តែកម្លាំងតែប៉ុណ្ណោះអង្គវេទិកាទាំងមូលយើងអត់អាចទៅធ្វើទាំងអញ្ចឹងទេយើងត្រូវមានមូលដ្ឋាននៃចំណេះជំនាញអត្តចរិតយើងមានភាពជាអ្នកដឹកនាំយើងមានទំនួលខុសត្រូវយើងផ្សព្វផ្សាយនៅអ្វីដែលយើងល្អជាគុណសម្បត្តិនៃខ្លួនយើងទៅហើយការអនុវត្តការងារឲ្យបានខ្លាំងខ្លានោះវាជារូបភាពខាងក្រៅប៉ុន្តែដើម្បីយើងអាចធ្វើចំណុចនេះបានណាលុះត្រាតែយើងខ្លួនឯងគឺជាបុគ្គលដែលមានគុណភាពច្បាស់លាស់សិនមិនអញ្ចឹងខ្ញុំជឿថាបុគ្គលទាំងអស់ដែលបានមានវត្តមាននៅទីនេះហ่ะសុទ្ធតែជាបុគ្គលដែលពោពេញទៅដោយវិជាសម្បត្តិបំនិនសំតោះដែលពោពេញទៅដោយវិជាសម្បត្តិបំនិនសម្បត្តិនិងចរិយាសម្បត្តិហើយតើបលោកសុទ្ធតែបានคล้ายទៅជាអ្នកដឹកនាំគ្រប់គ្រងនៅតាមក្រសួងតាមស្ថាប័ននៅតាមអង្គភាពរៀងៗខ្លួនដឹកនាំឲ្យមានការរីកចម្រើនឡើងបានហេតុដូចនេះហើយសម្រាប់គោលគំនិតនាងខ្ញុំញាខ្ញុំនៅតែធ្វើការបដិសេធថាការធ្វើការងារបានខ្លាំងក្លាមិនទាន់ជាចំណុចអតិភិបទី1ទេវាជាអតិភិបដែរប៉ុន្តែប្រហែលនេះជាចំណុចទី3ទី4ឯងមិនទាន់នោះការអភិវឌ្ឍធនធានមនុស្សទេទើបជាចំណុចចម្បងសូមអរគុណអរគុណច្រើនសម្រាប់បេក្ខជនទី2ឥឡូវនេះយើងឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះសួរមិនឲ្យលើសពី1នាទីហើយឆ្លើយមិនឲ្យលើសពី3នាទីសូមអញ្ជើញបេក្ខជនបដិសេធជាអ្នកចាប់ផ្ដើមសំណួរមុនសូមអញ្ជើញសំណួរទី1របស់ខ្ញុំទៅកាន់បងនាងខ្ញុំសំសួរថាដោយសារបងស្រីគឺជាបានន័យថាអ្នកជំនាញអ្នកជំនួញបានន័យថាជាម្ចាស់ក្រុមហ៊ុនស្រាប់អីអញ្ចឹងនៅពេលយើងដឹងថានៅពេលដែលយើងប្រកាសស្វែងរកបុគ្គលិកយើងតែងតែដាក់ថាតើមានចំណុចជា qualification តើលក្ខណៈសម្បត្តិណាខ្លះដែលយើងសួររកសំណួរសួរថាតើនៅពេលដែលយើងសរសេរនៅក្នុងនោះយើងមានសំណួរសួរថាធ្វើការកើតមិនកើតទេគឺមានសួរតែសំណួរទៅលើកម្រិតបញ្ញាបត្រការសិក្សាបបិសោការងារផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងនាងខ្ញុំសូមសួរថានៅពេលដែលបងមានសម្ភារបុគ្គលិកតើបងសួរផ្ដោតទៅលើការទទួលបានជំនាញដើម្បីបងធានាថាបងត្រូវបានបុគ្គលិកនឹងមកធ្វើការកើតឬក៏បងគ្រាន់តែសួរថាធ្វើការបានខ្លាំងខ្លាអត់បើធ្វើការខ្លាំងខ្ញុំយកធ្វើហើយបាទអរគុណច្រើនសូមអញ្ជើញបេក្ខនារីគាំទ្រឆ្លើយនឹងសំណួរហើយសួរតបទៅបេក្ខនារីបដិសេធវិញសូមអញ្ជើញចាសសូមអរគុណសម្រាប់សំណួរអូនចាបងសូមឆ្លើយថានៅក្នុងជាយើងជាប្រធានក្រុមហ៊ុនចាពេលដែលយើងបើកក្រុមហ៊ុនយើងដឹងថាគោលដៅយើងចង់បានអីចាពេលដែលយើងត្រូវការរើសមនុស្សយើងដឹងហើយយើងនឹងចាយបាត់ចិត្តយើងដឹងហើយថាយកមកភ្លាមភ្លាមក៏អត់តន់ចេះអីភ្លាមឯងអញ្ចឹងសម្រាប់ក្រុមហ៊ុននាងខ្ញុំគឺខ្ញុំដែលរើសបុគ្គលិកគឺខ្ញុំដឹងថាមនុស្សដែលខ្លាំងក្លាមកធ្វើការស្មើនឹងមនុស្ស2នាក់ចាហើយក្រុមហ៊ុនមិនចាំបាច់ហត់គាត់មកគឺចំណេញតែម្ដងអញ្ចឹងពាក្យថាខ្លាំងក្លានៅក្នុងនោះខ្ញុំរួមបញ្ចូលទាំងសមត្ថភាពខ្ញុំរួមបញ្ចូលទាំងគ
ុណធម៌សិលធម៌និងការតស៊ូការព្យាយាមនិងភាពអំណត់ហើយគឺជាមនុស្សដែល willing to grow ចាជាការពិតដែលខ្ញុំសពថ្ងៃគឺទទួលតែបុគ្គលិកភាគច្រើនគឺខ្ញុំទទួលអត់គិតរឿងបញ្ញាអត់អីទេពួកខ្ញុំឆ្លាញ់ការបណ្ដោះបណ្ដាលដើម្បីឲ្យមនុស្សមានឱកាសតួយ៉ាងខ្ញុំរៀនបានថ្នាក់ទី5ចាខ្ញុំមានឱកាសមកដល់ថ្ងៃនេះដោយសារតែគ្រប់រូបភាពដែលខ្ញុំជួបថ្នាក់ដឹកនាំទន្ទឹមនឹងយើងចេះចាសហការចេះបានន័យថាចេះបន្ទាបចេះរៀនចេះអប់រំចេះបានន័យថាយកអសានឹងការឆ្លាញ់គោរពខ្ញុំទទួលបានការអប់រំពីមនុស្សជុំវិញខ្លួនអញ្ចឹងខ្ញុំគិតថាខ្ញុំជាកូនអ្នកស្រែកូនអ្នកលក់ចំការកូនអ្នកចំការលក់តកួនខ្ញុំមានឱកាសប៉ុណ្ណេះចុះក្មេងក្មេងដែលគ្នាអត់មានរៀនដល់បញ្ញានឹងយើងបង្បោះគ្នាចោលឬក៏យ៉ាងម៉េចហើយខ្ញុំមានគំនិតអភិវឌ្ឍធនធានមនុស្សពេលដែលខ្ញុំរើសមនុស្សខ្ញុំបដោតលើអីឆន្ទៈខ្ញុំសួរមុនគេទោះបីជាមើលទៅគាត់មិនសូវត្រង់ក៏ដោយទោះជាមើលទៅគាត់មិនសូវស្វាហាប់ក៏ដោយប៉ុន្តែបើវាលេងទូក្រោអូនចង់ធ្វើកិច្ចការធំទេអូនចង់មានអនាគតល្អទេអូនចង់ផ្លាស់ប្ដូរវាសនាខ្លួនឯងទេអូនចង់ជួយគ្រួសារទេដែលយើងចេញមកពីខេត្តដែលយើងខ្វះខាតរាល់ថ្ងៃតើអូនចង់អភិវឌ្ឍទេបើគាត់អូខេខ្ញុំនឹងជ្រើសរើសគាត់ចាពីព្រោះថាហេតុអីចាសមត្ថភាពនៃកម្លាំងផ្លូវចិត្តដែលគាត់ចង់មនុស្សអាចផ្លាស់ប្ដូរចាអំណាចនៃការចង់ធ្វើឲ្យមនុស្សហ៊ានលះបង់ភាពខ្ជិលភាពលេះភាពអីដោយសារគាត់ផ្ដោតលើគំរូស្រាប់ហើយថាបើអូនគាត់ថាគាត់អត់សូវចេះអីចឹងចឹងខ្ញុំថាអូនធម្មតាទេបើសិនជាអូនគោរពតាមគោលការណ៍ក្រុមហ៊ុនបងជាអ្នកលក់តកួនបងអាចអង្គុយថ្ងៃនេះបានអូនអាចធ្វើប្រសើរជាងបងទៀតចាអញ្ចឹងខ្ញុំដឹងហើយថាបុគ្គលិករើសមកកំឡុងពេល3ខែគឺ train គឺសាក់លបងគឺព្យាយាមលើកទឹកចិត្តនិងជួយគាត់បើគាត់មានឆន្ទៈហើយខ្ញុំបើកបេះដូងដើម្បីពង្រៀនគាត់ចាពង្រៀនគាត់តាមរយៈអីយើងមានឱកាសបង្រៀនគាត់អប់រំគាត់និងជួយណែនាំគាត់និងអ៊ីនស្ប៉ាយគាត់តាមរយៈគំរូរូបភាពនាងខ្ញុំផ្ទាល់តែម្ដងអញ្ចឹងពេលខ្លះពេលដែលក្រុមហ៊ុនរើសបុគ្គលិកសំដៅថាម៉េចខ្ញុំចង់បានលទ្ធផលគឺខ្លាំងខ្លាហើយបុគ្គលដែលគាត់កំកំសោយការចេះដឹងប៉ុន្តែគាត់មានឆន្ទៈចង់ធ្វើចង់អភិវឌ្ឍខ្លួនឯងជាងបុគ្គលបែបនោះយើងស្រួលមែនតើបានន័យថាគាត់ធ្វើការគាត់ហ៊ានលះបង់ពេលវេលាដោយសារគាត់ដឹងថាគាត់អត់មានបញ្ញាគាត់ហ៊ានធ្វើការធ្ងន់ជាងមនុស្សដែលមានបញ្ញាគាត់ហ៊ានបានន័យថាហ៊ានស៊ូហ៊ាននោមហើយគាត់អត់មានធ្វើរកទៅពីដោយសារគាត់គិតថាស្ថាប័នយើងគឺជួយមនុស្សសម្រាប់ខ្ញុំវិញខ្ញុំថានៅក្រុមហ៊ុនខ្ញុំបុគ្គលិកគ្រប់គ្នាមានឱកាសខ្លាចជាអ្នកដឹកនាំបាទសូមបែកកណីគ្រប់គ្រងបញ្ជូនមួយសំណួរទៅខាងបដិសេធវិញសូមអញ្ជើញចាអរគុណលោកគ្រូចាបងចង់សួរតើអូនវិញថានៅពេលដែលយើងធ្វើការលេងហើយយើងធ្វើការអត់យកចិត្តទុកដាក់ហើយយើងធ្វើការលេងបែបធម្មតាតើយើងជាអត្តភិបសម្រាប់ជាតិទេបើសិនជាឋានៈដឹកនាំជាតិតើរើសអូនជាគំរូជាតិទាំងមូលទេចាសូមអរគុណចាតាមសំណួរអរគុណបងស្រីចំពោះសំណួរសំណួរនេះធ្វើឲ្យនាងខ្ញុំមានការរំពៃកិតយើងធ្វើការលេងសំណួរសួរថាបុគ្គលម្នាក់ដែលចំណាយពេលស្ទើរតែ1/4នៃជីវិតខំប្រឹងសិក្សាស្វែងយល់រៀនសូត្រយកចំណេះដឹងជំនាញច្បាស់លាស់ហើយមកដល់កន្លែងធ្វើការនឹងអង្គុយលេងទៀតដូចជាមិនទៅរួចទេវាមិនឆ្លើយតបទៅនឹងសញ្ញាបត្រដែលខ្លួនកាន់វាមិនឆ្លើយតបទៅនឹងតម្លៃនិងកិត្តិយសដែលបុគ្គលខំផ្ដល់ឲ្យដែលឋានៈដឹកនាំខំផ្ដល់ឲ្យចាអញ្ចឹងសំណួរអញ្ចឹងវារំពៃត្រឡប់ទៅវិញថាការធ្វើអាចការងារឲ្យបានខ្លាំងក្លាបានលុះត្រាបុគ្គលនោះគូគាត់មានសមត្ថភាពគាត់មានជំនាញច្បាស់លាស់គាត់មានភាពជាអ្នកដឹកនាំនៅក្នុងខ្លួនគាត់មានសិល្បៈនៅក្នុងការអនុវត្តបងនិយាយថាធ្វើការលេងអ្នកខ្លះហ่ะយើងថាមើលសម្បកក្រៅគាត់ថាគាត់ធ្វើការលេងឯងប៉ុន្តែជួនកាលដោយសារគាត់ជាមនុស្សឆ្លាតយើងឃើញគាត់ដូចអង្គុយលេងអត់មានអីសោះអង្គុយចិច្ចប៉ុកស្រាប់តែការងារចាញ់ដោយសារអីយើងមើលឃើញតែពាក់កណ្ដាលឬក៏តែមួយចម្រៀងនៃការងាររបស់គាត់ទេពេលនោះគឺគាត់យកពេលកាត់ក៏ថាបានគាត់យកពេលទៅវិភាគស្រាវជ្រាវក៏មានចាហើយបន្ថែមពីនោះទៀតនៅពេលដែលបុគ្គលគាត់មានសមត្ថភាពគាត់មានចំណេះមានជំនាញគឺគាត់អាចធ្វើការបានយ៉ាងស្វាហាប់ហើយយើងមិនអាចធ្វើការវាតម្លៃបុគ្គលតែសម្បកក្រៅទេដូចជាពាក្យមួយម៉ាត់ដែលនាងខ្ញុំចូលចិត្តនិយាយលេងអញ្ចឹងថាពូកែរៀនហើយនឹងរៀនពូកែជារឿងពីរផ្សេងគ្នាអ្នកខ្លះគឺគាត់រៀនពូកែគាត់ឆាប់ចាប់បាន
គាត់អត់ចាំបាច់ចំណាយពេលច្រើនទេគាត់ប្រើប្រាស់ពេលវេលាទៅតាមភាពវៃឆ្លាតរបស់គាត់គឺគាត់អាចស្រូបយកនៅធម្មពលនៅបំណិននៅចំណេះវិជ្ជានោះបានអតិបរមាក៏ប៉ុន្តែបុគ្គលដែលរៀនដែលពូកែរៀនវាមានផ្លូវពីរប្រឹងរៀនហើយប្រឹងរៀនទៀតចេះទទួលបានលទ្ធផលល្អប្រឹងរៀនហើយប្រឹងរៀនទៀតនៅតែមិនទទួលបានលទ្ធផលល្អមិនមែនថាគាត់មិនអាចកសាងភាពជោគជ័យបានទេខ្ញុំក៏មិនបានកតាយកកតាខាងថាតើតើរៀនបានខ្ពង់ខ្ពស់បានជោគជ័យនៅក្នុងជីវិតដែរខ្ញុំអត់ចង់មានន័យថាអញ្ចឹងទេប៉ុន្តែលទ្ធផលនៃការពូកែរៀនទាំងមិនដឹងថាគុណសម្បត្តិទេពកោសលខ្លួនឯងនៅកន្លែងណានោះវាធ្វើឲ្យគាត់ខាតបង់ពេលវេលាហេតុដូចនេះហើយទើបក្រៅពីការរៀនសូត្រនេះគាត់អាចផ្សារភ្ជាប់នៅក្នុងការទទួលបទពិសោធន៍ដែលនាងខ្ញុំនិយាយថាភាពជាអ្នកដឹកនាំភាពជាអ្នកដឹកនាំមួយម៉ាត់គឺជាសិល្បៈមិនមែនតែអង្គុយរៀននៅក្នុងសាលាក៏បាននោះទេតើតែបានចេញទៅក្រៅស្ដាប់ប្រស័យតាក់តងយើងត្រូវការស្រូបធម៌ពលពីខាងក្រៅបំពេញខ្លួនឯងឲ្យណែននោះទៅធ្វើឲ្យការសម្ដែងចេញក្រៅមកវាមានកម្លាំងតាមនោះដែរបាទសូមអរសូមបែកកានរីបរិស័ទមេត្តាសួរមួយសំណួរទៅខាងគ្រប់តវិញសូមអញ្ជើញចាញាងខ្ញុំបានឃើញបងស្រីលើកឡើងអំពីឧទាហរណ៍មួយដ៏ល្អដែលនិយាយអំពីប្រទេសជប៉ុនជាប្រទេសដែលសម្បូរដោយធនធានមនុស្សគាត់ស្វាហាប់ធ្វើការក៏ប៉ុន្តែជារៀងរាល់ឆ្នាំមកដល់ពេលនេះប្រទេសជប៉ុនគឺត្រូវបានចាត់ទុកជាប្រទេសដែលមានធនធានមនុស្សធ្វើអត្តឃាតសម្លាប់ខ្លួនច្រើនជាងគេបំផុតនៅលើពិភពលោកប្រចាំឆ្នាំសំណួរសំសួរថាតើយើងគ្រាន់តែជំរុញឲ្យគាត់ធ្វើការឲ្យខ្លាំងក្លាដោយមិនមានការបំពាក់បំពន់ផ្នែកស្មារតីផ្សេងទៀតគ្រាន់តែធ្វើការយើងឃើញលទ្ធផលថាមានមនុស្សដែលដាក់កម្ពស់ខ្លួនខ្ពស់ពេកដូចជាប្រទេសជប៉ុនជាដើមនេះគឺគាត់មានកម្រិតការធ្វើសម្លាប់ខ្លួននឹងវាខ្ពស់ជាងគេបំផុតនៅលើពិភពលោកតើនោះគឺជាដំណើរនៃជាតិយើងដែលយើងចង់ទៅរំដែរឬទេចាចាសូមអរគុណចាដោយសារតានាងខ្ញុំមានបទពិសោធន៍ធ្វើការនៅ Eon ហើយចាប់ផ្ដើមសិតអូហ្វីសជាមួយមេជប៉ុនតែម្ដងអញ្ចឹងខ្ញុំយល់បានរបៀបនៃការធ្វើការរបស់ជនជាតិជប៉ុនបានយ៉ាងច្បាស់ចាអញ្ចឹងជប៉ុនហេតុអីបានជាគេបរិយាជាជនគេឲ្យធ្វើការខ្លាំងក្លាឲ្យអស់ពីសមត្ថភាពបើនិយាយពីជប៉ុនគឺគេនិយាយអំពីពេលវេលាគេនិយាយពី quality ការងារគេនិយាយពីការទទួលខុសត្រូវគេនិយាយពីទម្លាប់ធ្វើការខ្លាំងក្លាលះបង់បណ្ដាំជីវិតនឹងគេកើតមកដើម្បីសល់មកវិញស្នាដៃអញ្ចឹងខ្ញុំថាសារការអប់រំរបស់ជនជាតិជប៉ុនគឺគេបណ្ដុះសតិសម្បញ្ញៈរបស់ប្រជាជនគេតាំងពីតូចឲ្យមានទម្លាប់ធ្វើការល្អក្រមសីលធម៌ល្អពោពេញទៅដោយសមត្ថភាពពោពេញទៅដោយការច្នៃប្រឌិតពោពេញទៅដោយការខិតខំប្រឹងប្រែងទូយ៉ាងហេតុអីបានអញ្ចឹងខ្ញុំសូមបកបន្តិចដោយសារប្រទេសជប៉ុនគឺប្រទេសសង្គ្រាមចាដោយសារប្រទេសជប៉ុនគឺជាប្រទេសដែលរងការឈឺចាប់និងការរំជួយដីស៊ូដមីគឺជាប្រជាជនដែលល្អហើយគួរអាណិតខ្លាំងណាស់ចាតាក់ទងជាមួយនឹងការលះបង់ជីវិតដើម្បីធ្វើការគេគិតថាគេនៅរស់គេធ្វើបានច្រើនប្រសើរជាងស្លាប់ទៅអត់បានច្រើនចាតាក់ទងជាមួយនឹងមនុស្សធ្វើអត្តឃាតចាទីទូទៅយើងអត់គិតថាគាត់មកពីការងារទេកន្លែងណាខ្លះដែលបកស្រាយថាធ្វើការងារខ្លាំងក្លាល្អហើយមេគាត់ពេញចិត្តហើយអស់ចាហើយគាត់ស្លាប់ខ្លួនទៀតខ្ញុំថាអត់មានកន្លែងនឹងទេគាត់អាចស្លាប់ខ្លួនដោយស្នេហាគាត់អាចស្លាប់ខ្លួនដោយគាត់អាចធ្វើអីមួយផ្សេងក្រោះក្រោមសិលធម៌ការងារអញ្ចឹងមកដល់ពេលហ្នឹងវប្បធម៌ប្រទេសជប៉ុននៅតែបង្រៀនមនុស្សឲ្យប្រជាជនធ្វើការដល់ខ្លាំងក្លាហើយសម្រាប់មកប្រជាជនយើងវិញក៏ខ្ញុំខ្លួនឯងផ្ទាល់ធ្វើការមួយជប៉ុនខ្ញុំមានមោទនភាពដែលបានធ្វើការឆ្លោះបញ្ចាំងថាខ្ញុំនៅឆ្ងាយណាស់កម្រិតស្តង់ដាររបស់ជប៉ុនប៉ុន្តែពីមួយពេលទៅមួយពេលខ្ញុំប្រាប់ថាខ្ញុំមានឱកាសបាននៅជិតគាត់ខ្ញុំសំណាងណាស់ដែលបានជ្រើសរើសជាបុគ្គលិកគាត់ខ្ញុំត្រូវតែប្រឹកប្រែងរៀនសូត្របានន័យថារបៀបនៃការធ្វើការរបៀបនៃការលទ្ធផលរបៀបនៃចាត់ចែងការងាររបៀបនៃការគ្រប់គ្រងពលវេលារបៀបនៃការគ្រប់គ្រងទិន្នផលការងារអញ្ចឹងខ្ញុំមានឱកាសរៀនពីគាត់បានច្រើនខ្ញុំគិតថាខ្ញុំមានការអាប់ដេតគុណនឹង3កាលពីខ្ញុំធ្វើការជាមួយនឹងមេសំតូនណាដែលជាទម្លាប់ធ្វើការធម្មតាជិះខ្ញុំចូលដល់ក្រុមហ៊ុនជប៉ុនស្បែកជើងកែងក៏ខ្ញុំដោះចោលសពុតក៏ខ្ញុំស្ពាក់បែកជើងទៀបហើយនឹងខ្ញុំពាក់លៀកខោបណ្ដែរលការធ្វើអ្វីក៏ដោយវាឆ្លោះបញ្ចាំងនៅជាតិយើងអញ្ចឹងបើយើងធ្វើយឺតគេដៀលចាបើយើងធ្វើមិនល្អក៏គេដៀលយើងធ្វើឲ្យខ្ញុំមានការអភិវឌ្ឍខ្លាំងនៅក្នុងមានឱកាសដែលបានធ្វើការជាមួយក្រុមហ៊ុនដល់សប្ដាហ៍ថ្ងៃនេះបើជប៉ុនមិនខ្លាំងអ៊ីអនអលុំហ្មងចាអញ្ចឹងអ៊ីអនគឺជាមនុស្សដែលជាគំ
រូល្អដល់ខ្មែរគាត់មានទាំងគុណធម៌គាត់មានទាំងសេចក្តីស្រឡាញ់គាត់ជួយបរិស្ថានគាត់ជួយប្រជាជនយើងឲ្យមានការងារធ្វើហើយសូមអបអរសាទរអ្នកដែលធ្វើការជាមួយគាត់គឺមនុស្សដែលមានគុណភាពមនុស្សមិនធម្មតាធ្វើការមួយគាត់អត់បានទេចាមានការលះបង់ខ្ញុំចេញម៉ោង9យប់ស្ទើររាល់ថ្ងៃចាប៉ុន្តែខ្ញុំពេញចិត្តនឹងលទ្ធផលដែលខ្ញុំធ្វើការគឺខ្ញុំមានគេហៅថា productivity សម្រាប់ខ្លួនឯងខ្ពស់ចាសូមអរគុណចាបាទបាទអរគុណសូមបែកកណ្ដីគាំទ្រសួរមួយសំណួរទៅខាងបដិសេធវិញសូមអញ្ជើញអូនថាការងារឲ្យខ្លាំងខ្លាហើយវាមិនមែនជាអត្ថភាពសម្រាប់ជាតិយើងអញ្ចឹងបងសូមសួរថាលោកគ្រូសូមធ្វើកម្មវិធីថ្ងៃហ្នឹងគោលបំណងលោកគ្រូដើម្បីគាត់ម្នាក់ឯងឬក៏ដើម្បីគ្រួសារគាត់ឬក៏ដើម្បីជាអត្ថភាពជាតិដើម្បីឲ្យរីកចម្រើនថ្ងៃហ្នឹងសូមសួរលោកគ្រូផ្ទាល់ដែរចាគុណចាសូមអញ្ជើញទៅអូនចាគុណចាជាសំណួរល្អហើយជាសំណួរមិនពិបាកឆ្លើយប៉ុន្តែមុននឹងឆ្លើយនឹងសំណួររបស់បងនាងខ្ញុំគ្រាន់តែសុំបញ្ជាក់បន្តិចទេបងថាប្រជាជនជប៉ុនគឺគេបដិសទម្លាប់នឹងតាំងពីតូចនៅសាលាអញ្ចឹងពាក្យថាតាំងពីតូចនឹងសាលានឹងមិនតាមរយៈការទទួលការរៀនសូត្រការអប់រំទេឬមិនមែនជាការការងារគាត់បណ្ដោះតាំងពីតូចនៅសាលាអញ្ចឹងបានន័យថាបញ្ជាក់ថាការអភិវឌ្ឍធនធានមនុស្សនឹងវាមកមុននឹងការធ្វើការងារហើយព្រោះតែគាត់ដកខាត់ធនធានមនុស្សបានល្អហើយបានមនុស្សអាចចូលទៅក្នុងចរន្តសេដ្ឋកិច្ចដើម្បីធ្វើការការងារបង្ហាញសមត្ថភាពបណ្ដាញបង្ហាញសមត្ថភាពទេពកោសលបំណិនរបស់ខ្លួនធ្វើឲ្យជាតិមានការរីកចម្រើននោះចាអញ្ចឹងជាការឆ្លើយទៅនឹងសំណួររបស់បងវិញវេទិកានៅថ្ងៃនេះគឺជាវេទិកាប្រម៉ូផ្ដុំអ្នកដែលគាត់មានកតិបណ្ឌិតដែលគាត់មានបបពិសោធន៍ឬក៏គាត់មានការយកឃើញបានស៊ីជម្រៅទៅលើភាពជាអ្នកដឹកនាំយើងធ្វើថ្ងៃនេះគឺដើម្បីជាតិយើងទាំងអស់គ្នាយើងធ្វើថ្ងៃនេះគឺដើម្បីការអភិវឌ្ឍទៅមុខទាំងអស់គ្នាហើយនាងខ្ញុំជឿជាក់ថាដែលបងបងបានមានវត្តមាននៅទីនេះមិនថាតែអ្នកបានឡើងលើឆាកឯងលោកគ្រូលោកជំទាវអៃដាំគណៈកម្មការអ្នកណាទាំងអស់គឺសុទ្ធតែមានបានការរៀនសូត្រហើយការរៀនសូត្រដែលនាងខ្ញុំចង់បញ្ជាក់ឲ្យបញ្ជាក់ទៀតថានាងខ្ញុំមិនមែនផ្ដោតតែការរៀនសូត្រនៅសាលាទេការរៀនសូត្រតាមរយៈការយើងទៅជួបប្រស័យតាក់ទងនៅខាងក្រៅយើងទទួលបានការរៀនសូត្រអំពីសិក្ខាសាលាបទពិសោធន៍ទស្សនកិច្ចសិក្សាលក្ខណៈលក្ខដូចបងក៏បងបានបទពិសោធន៍ពីការធ្វើការដែរបងបានបទពិសោធន៍ពីការធ្វើការបងអាចទៅធ្វើការជាមួយជប៉ុនបានដោយសារបងមានសមត្ថភាពហើយបានបងដោះស្បែកជើងកាយរត់តាន់គេបើមិនអញ្ចឹងទេខ្ញុំគិតថាបងក៏រត់ការងារនឹងមិនទាន់ដែរខ្ញុំជឿជាក់ថាអញ្ចឹងតែម្ដងចាអញ្ចឹងបន្ថែមពីលើនេះទៀតនាងខ្ញុំគិតថាវេទិកានេះល្អណាស់យើងផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់មនុស្សជុំវិញខ្លួនរបស់យើងតាំងពីកូនក្មេងតូចរហូតដល់មនុស្សធំពេញវ័យខ្ញុំជឿថាគាត់អាចទទួលបានចំណេះដឹងពីទីនេះច្រើនណាស់បំណងរបស់លោកគ្រូបំណងរបស់គណៈកម្មការបំណងរបស់បងបំណងរបស់ខ្ញុំយើងគ្មានអ្វីក្រៅពីការពំនាំការឆ្លិចយកអ្វីដែលយើងមាននៅក្នុងគូក្បាលដែលយើងបានឆ្លងកាត់ជាចំណេះដឹងជាបទពិសោធន៍ជាជំនាញយកមកខ្ជិះយកមកចែករំលែកនោះទេនេះហើយគឺជាអ្វីដែលយើងចង់ផ្សារដែលយើងចង់បន្តផ្សព្វផ្សាយបន្តអញ្ចឹងអានឹងមិនមែនជាការឆ្លោះបញ្ចាំងអំពីគុណសម្បត្តិនៃធនធានមនុស្សរបស់បងឯងអញ្ចឹងណាបងអង្គុយនៅទីនេះគឺជាធនធានមនុស្សដូចជាក្របពេជ្ររបស់ជាតិអញ្ចឹងនាងខ្ញុំមានកិត្តិយសណាស់បានមកទីនេះយើងទាំងអស់គ្នានៅទីនេះគឺសុទ្ធតែជាធនធានមនុស្សរបស់ជាតិចា៎ហើយរួមជាមួយនឹងភាពដឹកនាំដែលយើងមាននៅក្នុងខ្លួនយើងនឹងអាចនាំនាវាកម្ពុជារបស់យើងឆ្ពោះទៅកាន់ភាពរីកចម្រើនដោយដែលយើងតែងតែយល់ដឹងថាភាពជាអ្នកដឹកនាំដែលមានគុណតម្លៃល្អនឹងជំរុញឲ្យជាតិមានការអភិវឌ្ឍជានិរន្តរភាពសូមអរគុណបាទអរគុណច្រើនសម្រាប់បុគ្គលទាំងពីរឥឡូវនេះយើងឈានដល់វគ្គទី3ដែលជាវគ្គសរុបខ្លឹមសារដែលមានរយៈពេល3នាទីសូមអញ្ជើញបេក្ខនារីខាងបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទធ្វើការងារឲ្យខ្លាំងខ្លាគឺជាអតិភិបទី1សម្រាប់ជាតិយើងរយៈពេល3នាទីសូមអញ្ជើញចាសសូមអរគុណដល់លោកគ្រូនាងខ្ញុំឡើងមកសូមសរុបសេចក្តីនេះគឺសូមបញ្ជាក់នៅគោលជំហរម្ដងទៀតថានាងខ្ញុំមិនបានបដិសេធទៅលើការធ្វើការងារខ្លាំងក្លាទេប៉ុន្តែនាងខ្ញុំបដិសេធត្រង់ពាក្យថាអតិភិបទី1សម្រាប់ជាតិអតិភិបការងារខ្លាំងក្លាគឺអាចនៅចន្លោះនៅចំណុចទី2បន្ទាប់ហេតុអ្វីយើងត្រូវការការអភិវឌ្ឍធនធានមនុស្សដែលមាននៅវិជាសម្បត្តិបំណិនសម្បទានិងចរិយាសម្បទាជាមុនសិនតើបយើងអាចមានធនធានមនុស្សដ៏ល្អនេះចូលទៅក្នុងចរន្តសេដ្ឋកិច្ចទៅបម្រើការងារនៅតាមក្រសួងស្ថាប័ននានាផ្សេងៗទៀត
សាភ្ជាប់ជាមួយនឹងការស្រែកឃ្លានចង់ចេះចង់ដឹងចង់អភិវឌ្ឍសមត្ថភាពរបស់ខ្លួនផ្សារភ្ជាប់នៅភាគជាអ្នកដឹកនាំនៅក្នុងខ្លួនធ្វើឲ្យយើងមានសមត្ថភាពគ្រប់គ្រាន់ហើយរួមជាមួយនឹងទេពកោសលបំនិនពីធម្មជាតិរបស់យើងផងយើងនឹងរុញច្រានខ្លួនយើងឲ្យជំរុញឲ្យជាតិមានការអភិវឌ្ឍនៅក្នុងត្រង់ចំណុចនេះនាងខ្ញុំចង់បន្ថែមថាហេតុអ្វីធនធានមនុស្សមានសារៈសំខាន់យ៉ាងនេះយើងដឹងហើយថាគ្រប់បុគ្គលទាំងអស់នៅក្នុងសេដ្ឋកិច្ចនៅក្នុងប្រទេសគាត់គឺជាកោសិការបស់សង្គមក៏ប៉ុន្តែកោសិកានោះអាចជំរុញឲ្យជាតិមានការរឹងបានលុះត្រាតែកោសិកាទាំងអស់នោះគឺពោពេញទៅដោយធម៌ពលពោពេញទៅដោយចំណេះដឹងបបិសោតជំនាញច្បាស់លាស់ជួនកាលគាត់មានចំណេះដឹងឯងប៉ុន្តែគាត់មានជំនាញច្បាស់លាស់ខ្ញុំមិនបដិសេធទេអ្នកខ្លះគាត់រៀនចប់ថ្នាក់ធំថ្នាក់ទី9ប៉ុន្តែគាត់ទៅចាប់ជំនាញអ៊ុតសក់គាត់ទៅចាប់ជំនាញនៃការជួសជុលគ្រឿងអេឡិចត្រូនិកអីផ្សេងៗរហូតដល់គាត់មានសមត្ថភាពខ្លាំងទៅជាសហគ្រិនដែលបើកអាជីវកម្មផ្ទាល់ខ្លួនមួយនៅទីតាំងនៅស្រុកកំណើតមានឱកាសផ្ដល់ទាំងការងារទៅឲ្យអ្នកដទៃថែមទៀតនោះអញ្ចឹងយើងមើលឃើញហើយថាតាមរយៈទុនដែលគាត់មានក្នុងនាមគាត់ជាធនធានម្នាក់គឺគាត់បានចូលរួមយ៉ាងសស្រាក់សស្រាំនិងសកម្មបំផុតនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចជាតិអញ្ចឹងនៅពេលដែលធនធាននោះមានសក្តានុពលហើយទៅគាត់អាចទៅសម្ដែងចេញបានថាគាត់ធ្វើការខ្លាំងអញ្ចឹងអាចចំណុចនោះគឺជាចំណុចទិសដៅដែលគាត់នឹងទៅដល់ប៉ុន្តែយើងត្រូវដឹងថាដើម្បីទៅដល់ទិសដៅនោះគឺគាត់ត្រូវមានជំហានដើរគាត់ពីចម្ងាយទៅម្ដងដំណាក់កាលម្ដងដំណាក់កាលហើយហើយភាពជោគជ័យដូចយើងខ្ញុំនិយាយពីខាងការប្រជុំវគ្គទី1អញ្ចឹងអត់មានផ្លូវត្រង់ទៅកាន់ភាពជោគជ័យទេគឺមានតែការដួលហើយងើបឡើងមកវិញមានផ្លូវវាងច្រើនណាស់ក៏ប៉ុន្តែឲ្យតែយើងរក្សានៅស្មារតីបានល្អយើងមានចំណេះដឹងយើងមានជំនាញច្បាស់លាស់យើងមិនខ្លាចនឹងជួបឧបសគ្គទាំងអស់មិនថាឧបសគ្គអ្វីទេគឺយើងអាចធ្វើបានទាំងអស់ចា៎នាងខ្ញុំសូមសរុបសេចក្តីតែប៉ុណ្ណេះសូមអរគុណបាទអរគុណច្រើនសម្រាប់ Five Country Partisan សូមអញ្ជើញ Five Country Control ឡើងវិញសរុបខ្លឹមសារប្រធានបទអកំត្រួតប្រធានបទធ្វើការងារឲ្យខ្លាំងខ្លាគឺជាអតិភិបទី1សម្រាប់ជាតិរបស់យើងរយៈពេល3នាទីសូមអញ្ជើញចាសូមអរគុណលោកគ្រូចាសម្រាប់នាងខ្ញុំចានាងខ្ញុំសូមគាំទ្រ 100% ចំពោះប្រធានបទការធ្វើការងារឲ្យខ្លាំងខ្លាគឺជាអតិភិបទី1សម្រាប់ជាតិយើងចាការធ្វើការងារឲ្យខ្លាំងខ្លាប្រជាជនខ្មែរយើងកាពិតជាមនុស្សឆ្លាតកាពិតជាមនុស្សដែលមាន positive thinking ចាមានចិត្តល្អមានក្តីស្រឡាញ់ចាខ្ញុំទទួលបានមេជប៉ុនក៏ទសារថាប្រជាជនខ្មែរ friendly ហើយទឹកចិត្តល្អចាតែអ្វីដែលយើងខ្វះខាតនោះគឺយើងខ្វះខាតអីអញ្ចឹងហើយបានជាមានលោកគ្រូលើកឡើងនឹងអង្គវេទិកាទាំងមូលនិងគណៈកម្មការទាំងអស់គាត់លះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីចូលរួមជួយជាតិដើម្បីឲ្យជាតិយើងមានពន្លឺចំណេះជំនាញនៃការតស៊ូវឹកហាត់បំផុសបំផុលឲ្យមានគំនិតមានផ្នត់គំនិតធ្វើការឲ្យខ្លាំងក្លាចា៎ពាក្យថាធ្វើការឲ្យខ្លាំងក្លាគឺលទ្ធផលខុសពីធម្មតាអស់ចាខុសពីធម្មតាប្រើពេលខ្លីជាងមុនត្រូវជាងមុនចាបានន័យថាប្រើពេលខ្លីជាងមុនលទ្ធផលល្អជាងមុននិងសាច់ការជាងមុនចាការងារដែលអស្ចារ្យគឺការងារប្រកបដោយគុណភាពប្រសិទ្ធភាពបូកទាំងសមត្ថភាពទាំងគុណធម៌ទាំងសីលធម៌បានន័យថាការងារគឺការងារស្នូលការងារសាច់ចានៅពេលដែលប្រជាជនយើងម្នាក់មិនថាខ្ញុំមិនថាលោកគ្រូគ្រប់ជាតិសាសន៍យើងទាំងអស់គឺជាសរសៃឈាមរបស់ជាតិយើងពេលខ្លះយើងថាយើងអត់បានធ្វើការនៅស្ថាប័នរដ្ឋទេចាស្ថាប័នធំធំអីទេយើងគ្រាន់តែជាជាតិសាសន៍ម្នាក់ដែលយើងធ្វើការច្រើនជាងម្សិលមិញគិតល្អជាងម្សិលមិញមានក្តីស្រឡាញ់ជាងម្សិលមិញថែរក្សាសុខភាពជាងម្សិលមិញនិងធ្វើអ្វីៗឲ្យលើសម្សិលមិញបានតែយើងគឺជាបុគ្គលម្នាក់អតិភិបសម្រាប់ជាតិបាត់ទៅហើយនៅពេលដែរប្រជាជនម្នាក់មានសុខភាពល្អមានការគិតវិជ្ជមានធ្វើការប្រស្រ័យតាក់ទងការងារគាត់រាល់ថ្ងៃនឹងគាត់មានជីវភាពប្រសើរជាងមុនគឺស្មើនឹងអតិភិបសម្រាប់ជាតិហើយបានន័យថាជាតិយើងសម្បូរដោយអ្នកធូរធារជាងមុនមានជាងមុនឧស្សាហ៍ជាងមុនពូកែជាងមុនខ្លាំងក្លាជាងមុនតស៊ូជាងមុននេះគឺជាសរសៃតូចជាងមុនបានន័យគឺនេះគឺជាមានន័យគឺជាកោសិកាតូចរបស់ជាតិមួយបានន័យប្រជាជនម្នាក់ដែលមានអ្វីៗសកម្មភាពផលិតផលពីថ្ងៃម្សិលមិញល្អពីថ្ងៃនេះល្អជាងថ្ងៃម្សិលមិញចា៎អញ្ចឹងសំខាន់ណាស់ជាតិទាំងអស់
ចាបើសិនជាយើងមានមនសិការតស៊ូធ្វើការឲ្យខ្លាំងខ្លាឲ្យលើសពីធម្មតាឲ្យលើសពីការរំពឹងទុករបស់យើងឲ្យខ្លាំងជាងម្សិលមិញនឹងមានគោលដៅខ្ពស់ចាចិត្តយើងគ្រប់រូបប្រកបណាស់ប្រជាចិត្តយើងនឹងរីកចម្រើនចាអញ្ចឹងខ្ញុំសូមសរុបសេចក្តីថាការធ្វើការឲ្យខ្លាំងខ្លាចាមិនមែនមានន័យតែខ្ញុំទេបានតែទាំងអស់គ្នាដែលមានស្មារតីក្នុងគ្រួសារមួយក្នុងស្ថាប័នមួយក្នុងស្ថាប័នរដ្ឋមួយឯកជនមួយគឺមានឆន្ទៈមោមីបដូរផ្ដាច់ធ្វើការលះបង់ពេលវេលាប្រកបដោយក្តីស្រឡាញ់ប្រកបដោយបានតែមោទនភាពជាតិខ្មែរយើងរួមគ្នាដើម្បីជួយខ្មែរឲ្យមានមនសិការអតិភិបទី1ចាពីព្រោះថាថ្នាក់ដឹកនាំធំគាត់មានគោលនយោបាយធំចាយើងជាគេថាមូលគលនៃកោសិកាតូចនឹងយើងរួមគ្នាកសាងទាំងអស់គ្នាចាជាអតិភិបសម្រាប់ជាតិអរគុណចាបាទអរគុណច្រើនអរគុណច្រើនសម្រាប់ផ្នែកខាងនីតិទាំងពីរបានឈានដល់ទីបញ្ចប់ហើយសូមអញ្ជើញងើបឈរឡើងដើម្បីអោបគ្នាហើយយើងចាប់ដៃគ្នាលើកឡើងដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រគួតប្រជែងដើម្បីការរីកចម្រើននិងរឹតចំណងសាមគ្គីភាពមិត្តភាពសម្រាប់ជាតិរបស់យើងសូមអបអរសាទរវេទិកាប្រគួតកំណត់ដើម្បីបង្រៀនកតិបណ្ឌិតភាពជាអ្នកដឹកនាំឆ្នាំ2020ដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ